បាទ hello ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវយើងមកជោគដីទៀតហើយបាទនេះតកងរបស់យើងឈ្មោះស៊ីណាបាទកំពុងតែមកបើកឡានបាទអូខេឥឡូវយើងធ្វើការបញ្ជា excavator យើងដើម្បីជោគដាក់ឡានតែម្ដងទៅបាទតោះតាឡើងទៅការបើកទៅចិត្តបន្តិចបាទព្រោះវាឆ្ងាយមែនទែនបាទអូខេយ៉ាជោគអរដាក់ត្រង់ក្បាលណាតឡៃទៅកាប់វាតែម្ដងទៅបាទអាប៉ាធ្លាប់ដាក់កាយមុនខ្ញុំស្អប់អាននឹងតែឡើងវត្តអស់ហើយវាងើបហើយទឹកព្រីងហើយអូខេអូចូលលេងបាទឡាននឹងដាក់ហើយផ្ទះវាអូខេអូម៉ាចាប់អីពណ៌អីពណ៌ឡើយម៉ាប៉ាអឺអាយ៉ាក្រុមឆាបតលេតិចូលសិនណាវ៉ាកាលប៉ាលឿនមួយទៀតហើយនោះទៅចាប់ចាប់ពណ៌កន្លែងទឹកស្លាបនេះវ៉ាមិនទៅស្គាល់ក្រហមពណ៌លឿងទៀតមែនណាស់ខូនចាពោះទៅមកជួយនេះយ៉ាស់រំខានអូខេបាទឥឡូវតោះយើងដាក់1.7លីត្រយកទៅចាក់ណាមកទេប៉ាទេមកប៉ាទេដាក់ឲ្យអតិថិជនពេញចិត្តបាទខ្ញុំក៏ដាក់តិចពេកអតិថិជនពេញចិត្តទេបាទដាក់ជីជីទៅដល់បាទអូខេអូខេវាទៅចឹងបាទតោះបានតោះយកទៅចាក់តោះ